ចាំមកយើងសូមបញ្ជាក់ព័ត៌មានទាក់ទងទៅនឹងខែប្រសិទ្ធិនៃប្រកាសនេះយើងមកដល់ក្នុងមួយឆ្នាំតទៀតដែរOkay, thank you.